លោកណានៀងនឹងទូរទស្សនិកជនជីវទីក្រុមគណៈនេះ SBMU សូមលើកយកនៅបញ្ហាសេដ្ឋកិច្ចសំខាន់សំខាន់នាពេលបច្ចុប្បន្ននៅសហរដ្ឋអាមេរិកសេដ្ឋកិច្ចគឺជាអាយុជីវិតរបស់ប្រទេសជាតិនីមួយៗមិនថាអ្នកណាជាម្ចាស់ផ្ទះជាកម្មករជាសហជីពឬជាតំណាងរាស្រ្តនោះទេបញ្ហាសេដ្ឋកិច្ចបច្ចុប្បន្នតែងតែជះអត្តពលដោយផ្ទាល់ដល់ជីវភាពរស់នៅរបស់អ្នក ពីបញ្ហាពិភពលោកនឹងការជជែកដេញដោលគ្នានៅសហរដ្ឋអាមេរិកបានចោទសួរថាតើមានបញ្ហាអ្វីខ្លះដែលសំខាន់ចំពោះសេដ្ឋកិច្ចនោះនៅប៉ុន្មានឆ្នាំចុងក្រោយនេះសហរដ្ឋអាមេរិកប្របបានមើលឃើញថាមានកំណើនការងារក៏ប៉ុន្តែភាពគ្មានផ្ទះសំាយនិងដំឡៃផ្ទះសំរុំនៅតែជាបញ្ហាចោតដដាល់ មូលហេតុនៃភាពក្រីក្រនៅតែមិនទាន់កំណត់ច្បាស់លាស់បញ្ហាសង្គមមួយចំនួនដូចជាវិសាមភាព gender កម្លាតប្រាក់ចំណូលរវាងបុរសនិងស្ត្រីនៅតែជាការជិច្ចដេញដោលគ្រប់ដំណប់នៅលើប្រព័ន្ធផ្សព្វផ្សាយហើយយោងតាម website <imit> Renker ខាងក្រោមនេះគឺជាបញ្ជីនៃសេដ្ឋកិច្ចធំធំដែលកំពុងប្រឈមមុខសតថ្ងៃទី1នោះគឺសង្គ្រាមប្រឆាំងតំណឹងគ្រឿងញៀនចាប់តាំងពីទស្សវត្សឆ្នាំ1970មករដ្ឋាភិបាលสหរដ្ឋអាមេរិក បានដឹកនាំថាវិការចិត្ត1000ពាន់លៀនដុល្លារសហរដ្ឋអាមេរិកដើម្បីប្រយុទ្ធប្រឆាំងតំណឹងគ្រឿងញៀនតើការចំណាយនេះសមហេតុផលព្រោះតែវាផ្ដល់ប្រយោជន៍ដល់សុខាមាលភាពសាធារណៈដែរឬទេខថាតើសង្គ្រាមប្រឆាំងតំណឹងគ្រឿងញៀននៅទីបំផុតគ្មានប្រសិទ្ធភាពដែលមានន័យថាការចំណាយបន្ថែមមានតែធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចដោយគ្មានផលប្រយោជន៍ច្បាស់លាស់អ្វីទាំងអស់នោះហើយទី2មូនិធិផ្នែកសុខាមាលភាព នៅសហរដ្ឋអាមេរិកគឺ Medicare គឺជាកម្មវិធីមូលដ្ឋានគ្រឹះនឹងចាំបាច់សម្រាប់មនុស្សវ័យចំណាស់ចាប់តាំងពីជំនាន់ Lyndon Johnson ដោយបានចុះហត្ថលេខាលើច្បាប់នេះនៅក្នុងឆ្នាំ1965មកម្ល៉េះតែកម្មវិធីនេះកន្លងមកគឺ Medicare និងកម្មវិធី Social Security គ្នានៅតែបន្តប្រជុំមុខនឹងការកាត់បន្ថយថាវិកា តើកម្រិតសារៈសំខាន់នៃសេដ្ឋកិច្ចខ្ពស់ប៉ុណ្ណាដែលកិត្តិកម្មវិធី Medicare អាចមានស្ថិរភាពបាននោះចំណុចទី3តម្លៃនៃការអនុវត្តលើផ្នែកអសត់ជាមួយនឹងជាងប្រមាណ45%នៃទីផ្សារអសត់ជាសកលត្រូវបានរកឃើញនៅសហរដ្ឋអាមេរិកតម្លៃនៃការអនុវត្តរបស់ក្រុមហ៊ុនធំធំបង្កឲ្យមានការព្រឹបប្រំរំយ៉ាងខ្លាំងតើតម្លៃអសត់សមហេតុផលសម្រាប់ជនជាតិអាមេរិកទូទៅដែរឬទេចំណុចទី4 ព <mí> ុនប្រទេសចិនលើតំណែងនំចេងនឹងនំចូលនៅពេលដែលរដ្ឋបាលលោកដូណាល់ត្រាំបង្កើនពុនលើផលិតផលចិនជាច្រើនតើអត្តពលអ្វីខ្លះដែលនឹងជះដល់សេដ្ឋកិច្ចអាមេរិកនោះតើក្នុងនាមជាអ្នកតស៊ូមតិក្នុងការដំឡើងពុនគយក្តីថានេះវាជាមធ្យោបាយមួយដើម្បីដាក់ទណ្ឌកម្មការអនុវត្តពាណិជ្ជកម្មចិននិងសកម្មភាពពាណិជ្ជកម្មឡើងវិញឬ5ការចំណាយលើវិស័យការ២ជាតិតើអ្នកគិតថាប្រទេសមួយគួរលះបង់អ្វីខ្លះសម្រាប់ចំណាយលើវិស័យការ២ជាតិនោះ ហើយបច្ចុប្បន្ននេះ16%នៃថាវិការសហព័ន្ធទាំងអស់គឺសំដៅទៅโรคវិស័យការពាជិតតើចំនួននោះធំពេកឬវាពិតជាចាំបាច់ត្រូវរិះសាប្រទេសយើងឲ្យមានសុវត្ថិភាពទី6ភ ীপ ច័យគូអន្តរប៉ាស៊ីហ្វិក សកម្មភាពដំបូងមួយរបស់លោកដូណាល់ត្រាំនៅក្នុងការិយាល័យគឺការទាញសហរដ្ឋអាមេរិកចេញពីភាពជាដៃគូអន្តរប៉ាស៊ីហ្វិកជាកិច្ចព្រមព្រៀងមួយដែលនឹងបង្កើតំបន់ពាណិជ្ជកម្មសេរីថ្មីបំផុតរបស់ពិភពលោកទោះជាយ៉ាងណាក៏ដោយ TPP ត្រូវបានបញ្ចប់នៅក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងកាត់ប៉ាស៊ីហ្វិកដែលស្រដៀងគ្នាមួយបាត់ទៅហើយហើយអ្នកខ្លះគិតថាកិច្ចព្រមព្រៀងទាំងនេះជួយជំរុញជំហររបស់សហរដ្ឋអាមេរិកនៅក្នុងសេដ្ឋកិច្ចពិភពលោកខណៈពេលដែលអ្នកផ្សេងទៀតមើលឃើញថាជាការកម្រៀមកំហែងដល់អធិបតេយ្យភាពរបស់សហរដ្ឋអាមេរិកទៅវិញទេ។ទី7កម្ដីតํារងពុនដា ជាមួយនឹងការផ្លាស់ប to şey ្ដូរសំខាន់សំខាន់ចំពោះប្រព័ន្ធពុនដាដែលមាននៅក្នុងដៃគឺជនជាតិអាមេរិករាប់លានអ្នកនឹងខើញនៃការកាត់បន្ថយពុនខ្ពួរផ្លាស់ប្ដូរដង្គៀបប្រាក់ចំណូលរបស់ពួកគេក្នុងការផ្លាស់ប្ដូរបុព្វលៀបធានារ៉ាប់រងសុខភាពផងដែរហើយសួរថាតើអ្នកណាដែលឈលនៅពីការផ្លាស់ប្ដូរថ្មីទៅលើប្រព័ន្ធនេះហើយនៅទីណាដែរទី8វិសម្មភាពប្រាក់ចំណូល ក៏ទោះបីជាមានការណែនាំច្រើនតាំងពីឆ្នាំ2009ក៏ដោយច្បាប់យុតិធធម៌ទូទាត់ប្រាក់បានបន្តបរាជ័យតាមរយៈច្បាប់ប្រសិទ្ធភាពដដែលទង្វើនេះហើយនឹងធ្វើឲ្យមានការខុសច្បាប់សម្រាប់បុរសនិងស្ត្រីដែលបំពានភេរកិច្ចដោយគ្នាដើម្បីទទួលបានប្រាក់ឈ្នួលខុសគ្នាតើអ្នកគេថាយើងមានវัฒนភាពគ្រប់គ្រាន់ជាមួយនឹងសមភាពនៃប្រាក់ចំណូលដោយมันមានការរើអង្គភេទឲ្យឬនៅទី9កម្ដែតํรงប្រាក់សោតធុនតํรงផូសិន 401KS ធ្លាប់ជា bottathan នៅសហរដ្ឋអាមេរិកទោះជាយ៉ាងណាក៏ដោយក្នុងប្រមាណឆ្នាំថ្មីៗនេះប្រាក់សា উদ ធុនត្រូវបានបងសម្រាប់តែនយោបាយជឹកកំពុងคลายជារឿងធម្មតាទៅហើយតើនេះមិនហៅថាជាការរៀបរៀងជំនឿជាអាមេរិកពីការចូលនិវត្តន៍ប្រកបទៅដោយផាសុខភាពទៅហើយឬ?ទី10 Nafta កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាមេរិកខាងជើងដែលហៅថា The North American Free Trade Agreement បានលុបចោលពន្ធពាណិជ្ជកម្មរវាងអាមេរិកខាងជើងកាណាដានិងមិកស៊ីកូបាត់ទៅហើយហើយរដ្ឋបាលរបស់លោកដូណាល់ត្រាំធ្លាប់បានគ្រងនឹងចោទចារលក្ខ័ណ្ឌណាប់ស្តាឡើងវិញហើយគំរាមដល់ខ្លួនចាញ់ពីកិច្ចព្រមព្រៀងប្រសិនបើមានការទៀមទាมันបានត្រូវបំពញពេញលេងនោះតើផលប៉ះពាល់អ្វីខ្លះនៃការចាក់ចែងរបស់កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាមេរិកខាងជើងនោះដែលនឹងអាចកើតមានឡើងសម្រាប់สหរដ្ឋអាមេរិកបច្ចុប្បន្ននោះ កង់ឡែនបដំជីវិតរីរាយនិងជោគជ័យនៅទីនេះ Iron Man អ្នកឯកទេសបាក់បោលើស្ថានភាពផ្លូវលំបាក Top 1ប្រែងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងលេខ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ